ឈាមនេះគឺជាឈាមបិសាចកូនស្រីឯងគឺជាបិសាចនាងគឺជាស្រីកាយគេ មិន ណី មែនហើយ នាងអាចសម្លាប់ពួកយើងបាន ជាបិសាចរាត្រីឆាប់ មែនហើយ ទៅ នាងគឺជាបិសាចរាត្រី ពួកយើងគ្នាដល់ ឆាប់ ស្រី ចេញភ្លាមទៅ ចង្រៃនេះទៅកុំឲ្យវាមានជីវិតរស់ទៀតអ្នកម៉ែខ្ញុំជាស្រីចង្រៃមែនទេអ្នកម៉ែខ្ញុំជាបិសាចរាត្រីមែនទេខ្ញុំស្លាប់ដល់ពួកគេពេញចិត្តទេសៀងអ៊ីងឯងជាកូនស្រីម៉ែឯងមិនមែនស្រីកាគេណីឯងត្រូវធ្វើដើម្បីម៉ែឯងត្រូវមានជីវិតដើម្បីរស់ឲ្យគ្រប់គ្នាឃើញ ចេញភ្លាមទៅស្រីបិសាច ស្លាប់ទៅ នាងគឺជាស្រីបិសាច មែនហើយ ចេញភ្លាមទៅ ស្លាប់ មែនហើយចេញភ្លាមទៅ នាងជាបិសាច នាងគឺជានរណា មកហើយប្រញាប់រត់ឲ្យលឿនទៅអូ បិ មក សាចរា ហើយ ត្រី មកហើយប្រញាប់ បិសាចរាត្រីមកហើយ រត់ឲ្យលឿន ឆាប់រត់ទៅឆាប់ឡើងអើយទេហើយឆាប់ឡើងទៅឆាប់រត់ទៅ អូរត់ឲ្យលឿនឡើងឆាប់ទៅឆាប់ទៅសៀងអ៊ីងឆាប់រត់ទៅកូនសៀងអ៊ីងបិសាចរាត្រីមកហើយឆាប់រត់ទៅ ឆាប់ លឿនឡើង ឆាប់ឡើងហើយឡើង សៀងអ៊ីងអូអឺម៉ែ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 អ្នកម៉ែអ្នកម៉ែដាក់ខ្លួនឡើងអ្នកម៉ែអ្នកម៉ែ នាងជានរណាហេតុអីបានជាមិនស្លាប់ លោកគឺជាបិសាចរាត្រីមែនទេលោកសម្រាប់អ្នកម៉ែខ្ញុំសងអ្នកម៉ែខ្ញុំវិញមក ចុះបើខ្ញុំមិនអោយនាងចង់ធ្វើស្អីខ្ញុំ ខ្ញុំនឹងសម្រាប់លោកសងសឹកឲ្យម៉ែរបស់ខ្ញុំដល់រាប់ណាខ្ញុំនៅមានជីវិតរស់ខ្ញុំត្រូវតែសម្លាប់លោកឲ្យបាន បើខ្ញុំទុកជីវិតឲ្យនាងដើម្បីរងចាំឲ្យនាងមកសម្លាប់ខ្ញុំអញ្ចឹងនាងចាំទុំខ្ញុំឈ្មោះយេឈិនយុន ទេពរាត្រីខ្ញុំត្រូវមានជីវិតរស់ឲ្យបានដើម្បីកុំចាប់ទេពរាត្រីសងសឹកឲ្យម៉ែខ្ញុំពិធីតែមួយគឺត្រូវឡើងទៅលើឋានសួគ៌ឲ្យដល់សំណាក់ឈានហាត់រៀនវិជ្ជាឈានបើសិនទៅមិនដល់ដំណាក់ឈានមានតែដាច់ខ្យល់ស្លាប់នៅទីនេះតែប៉ុណ្ណោះ អវិញ្ញាលោកមើលទៅមនុស្សដែលនៅលើជណ្ដើរឋានសួគ៌នេះគ្មានសំបីប្រភពឈានតែបែរជាឡើងមកដល់ទីនេះដែលមិនព្រមស្លាប់អ្នកមានគោលបំណងបំពេញទានមានច្រើនណាស់30000ឆ្នាំមកទីនេះចុងបញ្ចប់ក៏នៅតែជាមនុស្សធម្មតាដដែល